านบนลือหายน้อมเอาชื่อพาตรงเจียบเล่าเต่าแปรงมอกรวงตรงตรงจงโนโลกเลียนบาปกลางบ้านสาบสังมนุงนังแปรดอยโลหันตรงបានបងរួចតែម្ដងលោកកៃទាំងមូលប្រោះរួចដោយឈាមព្រះអង្គទួទួលត្រង់ជឿព្រះអង្គនោះបានរួចតំត្រង់ជាមកទៀតតាមព្រះបន្ទូលសន្យាស្រង់យកអ្នកណាដែលស្មាំងឲ្យត្រង់ត្រង់ខ្លាំងរួមអស់ដោយរួមវិញទៅនៅឋានសួគ៌ត្រិញៀមមកឲ្យនំលោកបានបនលឺណែនាំឲ្យជឿថាត្រង់ជាផ្លូវទៅព្រះមករងទុកតំជុំនៅលោកមានបាបប្រាំងបានសាបសាំងមនុស្សនឹងព្រះដោយលោហិតត្រង់ព្រះអង្គសូគុណតែបីថ្ងៃរងវិញថ្លៃលួងជីវិតត្រង់បានបងរួចតែម្ដងលោកកៃទាំងមូលប្រោះរួចដោយឈាមព្រះអង្គទួទួលត្រង់ជឿព្រះអង្គនោះបានរួចតំត្រង់ជាមកទៀតតាមព្រះបន្ទូលសន្យាស្មានឲ្យត្រង់ប្រលុងទាំងនៅក្នុងភ្នោទាំងអ្នកមិនទាន់ស្លាប់សោះ